Asarita Resort និង Spa ជា Resort ដែលមានផាសុកភាពនិង ភាព ស៊ីវិល័យ បំផុត នៅ យុគ សម័យ ថ្មី នៅ ថ្ងៃ នេះ ប្រមុខ ការទូតជាន់ ខ្ពស់ កម្ពុជា ចេញ ដំណើរ ទៅ ចូល រួម ប្រជុំ និង ធ្វើ ជា សហប្រធាន កិច្ច ប្រជុំ លើក ទី 3 អន្តរដ្ឋាភិបាល ចិន កម្ពុជា នៅ ទី ក្រុង ប៉េកាំង សាធារណរដ្ឋ ប្រជា មានិត ចិន តាម ការ អញ្ជើញ របស់ អៃដាម យ៉ាង ជីឈី ទី ប្រឹក្សា រដ្ឋ នៃ សាធារណរដ្ឋ ប្រជា មានិត ចិន ឯកឧត្តម ឧបនាយក រដ្ឋមន្ត្រី ហៅនំហុង រដ្ឋមន្ត្រី ការ បរទេស និង សហប្រតិបត្តិ ការ អន្តរជាតិ នៃ ព្រះរាជាណាចក្រ កម្ពុជា ដឹកនាំ គណៈ ប្រតិភូ អញ្ជើញ ទៅ ប្រទេស ចិន ដើម្បី ធ្វើ ជា សហប្រធាន កិច្ច ប្រជុំ លើក ទី 3 នៃ គណៈ កម្មាធិការ សម្របសម្រួល អន្តររដ្ឋាភិបាល រវាង រាជរដ្ឋាភិបាល កម្ពុជា និង រដ្ឋាភិបាល នៃ សាធារណរដ្ឋ ប្រជា មានិត ចិន សម្រាប់ ការ អនុវត្ត ភាព ជា ដៃគូ យុទ្ធសាស្ត្រ ទូលំ ទូលាយ ដែល ប្រព្រឹត្ត ទៅ ពី ថ្ងៃ ទី 3 ដល់ ថ្ងៃ ទី 5 ខែ កុម្ភៈ ឆ្នាំ 2016 នៅ ទី ក្រុង ប៉េកាំង សាធារណរដ្ឋ ប្រជា មានិត ចិន ក្នុង អំឡុង ពេល ស្នាក់ នៅ ប្រទេស ចិន ឯកឧត្តម ឧបនាយក រដ្ឋមន្ត្រី ហៅនំហុង នឹង ជួប សម្ដែង ការ គួរសម ជាមួយ ឯកឧត្តម លី ខឺឈៀង នាយក រដ្ឋមន្ត្រី នៃ សាធារណរដ្ឋ ប្រជា មានិត ចិន តាក់ទង ទៅនឹង ការ ចេញ ដំណើរ ទៅ ប្រទេស ចិន នេះ ឯកឧត្តម ឧបនាយក រដ្ឋមន្ត្រី ហៅនំហុង បាន មាន ប្រសាសន៍ បញ្ជាក់ ជូន ដល់ អ្នក សារ ព័ត៌មាន ជាតិ និង អន្តរជាតិ នៅ ឯ អាកាសយាន ឋាន អន្តរជាតិ ភ្នំ ពេញ ដោយ មាន ខ្លឹមសារ ថា សម្រាប់បានអង្គការតំណាងអញ្ជើញទៅចិនក្នុងគោលដៅដែរបាទការប្រជុំគណៈកម្មការសម្របស្រួលអន្តរដ្ឋាភិបាលរវាងរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលចិនដើម្បីអនុវត្តភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងកម្ពុជានិងចិនហើយខ្ញុំសង្ឃឹមថាការប្រជុំលើកនេះជាលើកទី 3 នៃគណៈកម្មការនេះ នឹងមានលទ្ធផលល្អជូនប្រទេសជាតិយើងជូនប្រជាជនយើងដោយជាការប្រជុំពីលើកមុនមុនដែរគឺថាទី1យើងធ្វើម៉េចឲ្យជំជីពាណិជ្ជកម្មរវាងប្រទេសយើងទាំងពីរឡើងដល់ 5,000 ដុល្លារក្នុងឆ្នាំ 2017នេះទី2ទៀតខ្ញុំក៏សង្ឃឹមថាក្នុងការបង្កើនពាណិជ្ជកម្ម កម្មរវាងកម្ពុជានិងចិនដល់ 5,000 ដុល្លារនេះប្រទេសចិននិងទិញកសិផលយើងច្រើនច្រើនពីហោដោយកសិកម្មម្សៅដំឡូងមីស្ួតម្រេចនិងស្ករបន្ថែមទៀតហើយក្នុងការប្រជុំនេះក៏ខ្ញុំសង្ឃឹមថាជាមិនមែនសង្ឃឹមដោយមានការផ្អែកលើការចាក់ដៃទេប្រទេសចិននឹង ជួយធ្វើម៉េចឲ្យប្រជាជនយើងនៅតាមជនបទមានជីវភាពកាន់តែកើនឡើងស្របតាមនយោបាយរបស់រដ្ឋាភិបាលធ្វើម៉េចឲ្យប្រជាជនមានជីវភាពខ្ពស់ពីថ្ងៃទៅមួយថ្ងៃហើយទន្ទឹមនឹងកិច្ចប្រជុំលើកទី 3 នេះក៏អាចបង្កើនអាហារូបករណ៍ជូនយុវជនយើងហើយសារជារដ្ឋបានកំណត់អាទិភាពអភិវឌ្ឍសេដ្ឋកិច្ចសកលជាតិបានរយៈពេល7%ឆ្នាំនេះ អាទិភាពទី1គឺធនធានមនុស្សដើម្បីអភិវឌ្ឍគុណប្រទេសជាតិបានយើងត្រូវការធនធានមនុស្សហើយទន្ទឹមនឹងក៏ប្រកាសប្រជុំនេះនឹងទៅមុខទៀតនឹងមានការលទ្ធភាពកសាងហេដ្ឋារចនាសម្ព័ន្ធកម្ពុជាចរន្តជាតិកម្ពុជាការពង្រីកហើយពង្រឹងកសិកម្មរបស់យើងខាងជាតិព្រមទាំងធារាសាស្ត្រដើម្បី បង្កើនផលិតផលស្រូវនិងក៏ពីវត្តកម្មទៅពីវត្តកម្មទៅវត្តកម្មអាដាមមានលក្ខណៈភាសាកម្ពុជាបានសិក្សាជាមួយចិនមានថ្ងៃទី 15 ខែ 5 ឆ្នាំ 2018កម្ពុជាជាប្រទេសតូចមិនមានប្រមាណទេប៉ុន្តែកម្ពុជាមានឯករាជ្យមានអធិបតេយ្យភាពហើយជាប្រជាជាតិខ្ញុំបញ្ជាក់មិនរត់ទេជាប្រជាជាតិមួយ បានមានសិលធម៌មានវប្បធម៌អរិយធម៌ប្រព័ន្ធកម្មមកហើយយើងមិនរើសប្រទេសណាប្រទេសណាទេយើងធ្វើនយោបាយបរទេសព្រមទាំងអន្តរនយោបាយរបស់រាជរដ្ឋាភិបាលគឺធ្វើយ៉ាងម៉េចឲ្យមានការរីកចម្រើនទៅយើងឲ្យជីវភាពប្រជាជនកម្ពុជាកាន់តែកើនឡើងលោកជនកេរីដែលមកជួបខ្ញុំប្រហែល ថ្ងៃមុននេះថាអាមេរិកមុន
ឲ្យ កម្ពុជា ឬ ចិន ឬ អាមេរិក ទេ បាទ ខ្ញុំ ជម្រាប គាត់ ពី នោះ កម្ពុជា មិត្ត នឹង ចិន ឯ ណា ក៏ ដឹង ក៏ ប៉ុន្តែ កម្ពុជា ក៏ ចង់ មិត្ត ជិត ស្និទ្ធ មួយ សហរដ្ឋ អាមេរិក ដែរ មិនដែរ ណា